សូមព្រះជាម្ចាស់បានប្រកបដោយព្រះគឺជាស្នៃលើពិភពលោកទាំងមូលមកទានហើយមកផានិសម្រាប់ទុំគុំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែន